Okay, so stay up, bro, and all sister, អញ្ចឹងខ្ញុំសូមផ្ដាំបងប្អូនបន្តិចនៅទៀតតងទៅនឹងពួកនឹងបោកហើយយើងក៏សូមជឿប្រកបពេកបាទហើយខ្ញុំនឹងបង្ហាញឈ្មោះដែរគាត់មកថតហេរ៉ូអាក្វាកូបងខ្ញុំដាក់លោមរួចបែបសដុល្លារហ្នឹងយូទៅផុសលក់ក្នុងក្រុមតម្លៃ30ដុល្លារហុកប្រាំអញ្ចឹងទៅហ្នឹងហើយអញ្ចឹងអាមួយឈ្មោះ YTK នេះគឺហ្នឹងហើយគាត់យកមកវាចូលមកថតនៅក្នុងអាឆានែល YouTube របស់ខ្ញុំហើយវីដេអូទៅដាក់លក់ឯងចឹងទៅហ្នឹងហើយអបរូអូខ
ប៉ុន្តែខ្ញុំអត់បានធ្វើវីដេអូបង្ហោះទេខ្ញុំឃើញថាបើវាបោកហើយក៏ឲ្យវាទៅលុយ5ដបហ្នឹងប៉ុន្តែវាអត់ឈប់ទេវានៅតែបន្តការដើរបោកគេរហូតអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាចេញវីដេអូដូចជាខ្ញុំរីខតខ្ញុំមករីញូហេរ៉ូលក់អញ្ចឹងទៅខ្ញុំក៏ឆ្លៀតពេលធ្វើវីដេអូប្រាប់អូប្រូអេនស៊ីស្ទ័រទាំងអស់គ្នាហ្មងទៅអញ្ចឹងអាមួយស៊ីឡុងនេះគឺខ្ញុំអត់ដឹងទៅវានៅខេត្តណាទេដូចជាវាដាក់នៅកំពង់ធំនឹងវាដាក់ថារស់នៅខេត្តបាត់ដំបងអញ្ចឹងអូខេអញ្ចឹងវាដើរបោកគេផេច្រើនដែរអូប្រូនឹងអញ្ចឹងខ្ញុំចាញ់បោកវាអស់5ដបដែរអូប្រូណាខ្ញុំស្ដាយមែនតែមិនដឹងធ្វើម៉េចបើមិនដឹងវាលប់ចឹងហើយវាលប់ទៅអូខេគឺវាជេម៉ែវារហូតបាទអញ្ចឹងវាមកថតហេរ៉ូរបស់ខ្ញុំនៅក្នុងឆានែល YouTube ហ្នឹងវាទៅផុសលក់ក្នុងតម្លៃត្រឹមតែ65ដុល្លារហើយក៏មានគេខ្លះក៏គេដឹងវាផុសជេខ្លះក៏អត់ទៅដឹងទេក៏សង្ស័យថាទិញគេវាផ្ញើលុយគេឲ្យវាអស់ហើយហ្នឹងមើលទៅគឺចាញ់បោករបស់វាច្រើនមែនតើអញ្ចឹងសម្រាប់ពួកអបំពន់សង្គមប្រមាណអ្នកហ្នឹងអ្នកអរគ្នាវាធ្វើឲ្យការរស់ស៊ីមានតែការរស់ស៊ីយើងចង់លក់ដូរហេរ៉ូដូរអីក៏អត់មានអ្នកទុកចិត្តយើងដែរដោយសារមានពួកអបំពន់សង្គម2 3រូបហ្នឹងវាដើរអំពលដើរបោកអីគេយើងក៏ខ្លាចដូចគ្នាប្រូហ្នឹងដែរអូខេអញ្ចឹងខ្ញុំសូមប្រាប់មកពួកម៉ែបងប្អូនថាមុននឹងទិញអ្វីមួយយើងត្រូវទិញបានច្បាស់បើអាចយើងទិញរូដែលអ្នកមានឆានែល YouTube ធ្វើមាន page មានអីចំនួន follow ចំនួនអីច្រើនដូចជាខ្ញុំមានថាខ្ញុំនេះជាអ្នកល្បីទេអូប្រូហ្នឹងហើយអញ្ចឹងខ្ញុំក៏មានលក់ហេរ៉ូមួយរូបដែរហើយខ្ញុំមាន page មានអីត្រឹមត្រូវដែរហ្នឹងហើយអូខេអញ្ចឹងមុននឹងចូលដល់វីដេអូការ review លក់ហេរ៉ូរបស់ខ្ញុំបាទនេះផងដែរគឺខ្ញុំបាទដាក់លក់ក្នុងតម្លៃត្រឹមតែ27ដុល្លារទេអូប្រូហ្នឹងហើយអញ្ចឹងមាន skin snap 2ត្រប់ជាមួយរង្វាន់5 gram ទាំងថ្មីនេះអូប្រូអូខេខកស្រីមែនតើអញ្ចឹងមុននឹងចូលដល់វីដេអូខ្ញុំសូមអ្នកអរគុណជួយចុច subscribe ជួយដាក់លេខសញ្ញាកណ្ដឹងម្នាក់មួយផងអូខេបើពេញចិត្តនឹងវីដេអូនោះវាចុច like និង comment ខាងក្រោមម្នាក់មួយផងអូខេអញ្ចឹងនឹងហើយកុំខាតពេលវេលាយូរក្នុងការ review លក់ hero នេះផងដែរយើងធ្វើការចូលទៅមើលជាមួយនឹង skin ខោអាវជាមួយ flow ជាមួយច្បាស់ DaroGaming អ្នកអរគុណបាទបោះសាំយូអូខេខកស្រីរីតាមដងជាយើងត្រូវការចូលមើលជាមួយនឹង skin កំភ្លើងបាទហើយខ្ញុំសូមនិយាយតិចទៅតងទៅនឹង hero តម្លៃ27ឡាននេះផងដែរគឺ skin កំភ្លើងរបស់វាគឺអត់សូវមានច្រើនទេអូប្រូហ្នឹងហើយប៉ុន្តែយើងវាមាន skin ស្នប់ពីក្របដែលអូប្រូ and sister ក៏ចូលចិត្តលេងអីចឹងណាហើយហ្នឹងហើយអញ្ចឹងបើអាចទិញបានក៏ទិញទៅហើយតម្លៃហ្នឹងយើងអាចឆាតឲ្យសួរខ្ញុំមកបាទខ្ញុំអាចចុះឲ្យខ្លះហើយទួយទៀតទៅអូខេអញ្ចឹង M4 របស់យើងគឺមានរហូតដល់2ដើមដាច់យើងមាន M4 damage 2ឬជា M4 ជាមួយក្រប2កាំផងដែរ AK របស់យើងគឺអត់មានជាមួយនឹង skin ទេអូយ៉ាច្រឡំអ្នកនាងអញ្ចឹង AK ក៏អត់មាន M4 ក៏អត់មានមក skill របស់យើងគឺមាន2 skin ផងដែរយើងមាន skin ធម្មតាទេអញ្ចឹង hero នេះខ្ញុំគិតថាវាតម្លៃបើគិតទៅ25អស់27ឡានហ្នឹងចាប់ skin ស្នោះ2គ្រាប់អត់បានទេអូប្រូហ្នឹងឯងអញ្ចឹង hero នេះអ្នកនាងយកទៅលេងអ្នកនាងអាចបុកថែមប្រហែលជា410ហើយវាបុកថែមប្រហែលជា50-60-30រៀលទៀតគឺវា steal ឲ្យអូប្រូហ្នឹងឯងអញ្ចឹងគឺ skin កំភ្លើងរបស់វាគឺរៀងស្ទើរអូប្រាដែរហ្នឹងឯងយក MP របស់យើងគឺមាន2ដើមដាច់បាទមានយក MP ជាមួយដែលហ្វាទីកម្មដូចគ្នាមកជាមួយអំពី5យើងមានមកដើមវាអត់មានទេអំពី4របស់យើងមានមកដើមដូចគ្នាបាទពេលកៅរបស់យើងមានផលត្រោ2ដើមឯណោះអូខេខប់ស្រីមែនតើអញ្ចឹងយើងអាចយកទៅបុកថែមទៅដោយសារឲ្យយើងមានជាមួយនឹងប្រភេទរបស់ដែលពេញនិយមដូចជានេះគឺជាប្រភេទ skin M1887 ស្នប់ខ្មោចបាទខ្មោចនេះអូប្រូហ្នឹងឯងអញ្ចឹងយើងមានតានឹងមួយលេងក៏វាសប្បាយដែរដូចជាវាពេញចិត្តដែរហ្នឹងហើយដោយសារតែ skin ហ្នឹងគឺគេចិត្តលេងអីចឹងទៅអូខេអញ្ចឹងស្នប់ M14 អូ M14 របស់យើងគឺមានរហូតដល់2ដើមហើយយើងមានឲ្យល្អបាញ់ទាំង2យើងមានប្រភេទស្នប់
ជួយដូចមេតមកកម្មហើយជួយក្រប2កម្មក៏ជាជួយដូចមេត2កម្មជួយក្រប1កម្មដូចគ្នាបាទគឺជាប្រភេទស្នប់ភ្លើងដែលកាលម៉ាសារីលើកមុនគឺគេចុចចិត្តលេងមែនតើតើទៅនឹងស្នប់ភ្លើងហ្នឹងអូខេអូប្រាដាអញ្ចឹងស្ប៉ះរបស់យើងមាន1ដុល្លារជាមួយនឹង M1887 របស់យើងគឺមានប្រភេទ skin M1887 អាល្អបាញ់មកគឺជួយរ៉េបូ5 2កម្មគឺជួយបាញ់លឿនក៏ជាជួយដើរលឿនផងដែរមកកាន់ជាមួយនឹងស្នប់ហ្នឹងខប់សេរីតែម្ដងโอเคអញ្ចឹងខែរបស់យើងគឺមាន2ដាំដូចគ្នាបាទដែលឡាយខ្លួនខ្វៃអីយើងមិនធ្វើពីមើលទេវាអត់សូវមានប្រយោជន៍អីចឹងទៅโอเคផ្ទះឆាវយើងមាន2 3ដូចគ្នាបិទមាន1 2បាទអញ្ចឹងគាត់បានបុកមានបិទនេះដែរមកលុយតាបាទហ្នឹងហើយអញ្ចឹង skin ទឹកក្របៃបុកគឺមានគួរសមមកទៅដល់ជំនួយណា skin ទឹកកោបុកគឺមានមួយដូចគ្នាមកកោនេះគឺបុកដូចជាអស់5 10ដុល្លារដែរបាទត្រឹមតែទូបានអញ្ចឹងអ្នកខ្លះក៏បុក5 10ដុល្លារតែគាត់គូអត់ត្រូវទេអូប្រូហ្នឹងโอเคអញ្ចឹងយើងទៅមើលបន្តទៀតអូខេអញ្ចឹងយើងទៅមើលជាមួយនឹងប្រភេទក្បាច់រងរបស់យើងគឺមានច្រើនគួរសម3រងសាសរីខ្លាច់ខ្លាយដែរព្រោះថាវាអត់សូវល្អអញ្ចឹងទៅហ្នឹងហើយអូខេស្គីនឡានរបស់គាត់មានមួយមកតាមរបស់គាត់គឺមានមកលមុំលេងផងដែរអញ្ចឹងតម្លៃ27គឺទូថ្លៃមែនទេអូប្រូហ្នឹងអញ្ចឹងសាសរីរបស់គាត់មានមកគួរសមលេងហ្នឹងហើយដូចខ្ញុំនិយាយអញ្ចឹង Hero នេះគឺវាមិន steal ទេប៉ុន្តែវាសមតម្លៃអូប្រូហ្នឹងហើយអញ្ចឹង skin ស្នប់របស់យើងគឺបុកនឹងក្រោមពី20ទៅ30ដុល្លារនេះត្រមតបានអញ្ចឹងទៅព្រោះវា cover ឡាកន្លែងគ្រប់លុកឡាក់អូប្រូអូខេអញ្ចឹងយើងទៅមើលជាមួយនឹងប្រភេទខោអាវរបស់យើងវិញអត់ទេមកមកសាំយូអញ្ចឹងខោអាវរបស់យើងគឺមានមួយលំមនេះយើងទៅ Hero នេះមួយលំមលេងមកអញ្ចឹងបើសិនជាខ្ញុំមានអត់មាន Hero លេងគឺខ្ញុំយក Hero នេះលេងតែដោយសារតែយើងកាន់តែជាមួយនឹង snob M1887របស់យើងមកហើយពាក់អាវសនេះមកអូប្រូនឹងឲ្យលុយហើយយើងបុកថែមអស់ត្រឹមតែ10 20រៀលទៀតមកយើងចាប់ skin ទៅភ្លើងអីមួយដែលយើងឆ្លាញ់ដូចជា AK ឬជា Skia ហ្នឹងហើយអញ្ចឹងបានតានឹងមួយទៀតមកគឺ Cop 3តែម្ដងយើងកាន់តា2ហ្នឹងទៅគឺលុយមែនតើអូខេអញ្ចឹងហ្នឹងហើយខ្ញុំធ្វើការ review បន្តទៀតមកឲ្យសាំយូហ្នឹងហើយនៅក្នុងការនិយាយស្ដីអញ្ចឹងទៅអូខេអញ្ចឹងឈុតរបស់គាត់មាន2ឈុតផងដែរលុយមែនតើអូប្រូហ្នឹងហើយឈុតនានចាក៏មានបាទឈុតដែរសិននេះក៏គាត់មានអូខេអញ្ចឹងអីតានរបស់គាត់នៅសល់មួយផងដែរបាទនេះគឺ Blue Spring ហ្នឹងអត់ស្អីមានប្រយោជន៍ម៉ានទេអូខេអញ្ចឹង Hero នេះក៏មានអា Lock Lover 8ស្រាច់ទៀតហ្នឹងគឺខ្ញុំគិតនិយាយបន្តគឺទូខ្លាំងមែនតើអូប្រូអូខេអញ្ចឹងយើងមកមើលជាមួយនឹងប្រភេទ Hero skin ខោអាស្រ័យតែម្ដងប្រាប់ដែរហ្នឹងគឺ skin ខោអាស្រ័យក៏មានមកលំមលេងដូចគ្នាហើយយើងមានអាល្អល្អដូចគ្នាអូខេអញ្ចឹងដោយសារ Hero នេះបើខ្ញុំនិយាយទៅហើយ Level របស់គាត់ក៏ធំដែរអូប្រូវាមកមុំលេងយំទៅ Hero នេះគឺអត់តូចអត់ធំដែរហើយវាយើងនិយាយថាអត់ steal ក៏វាអត់វាមិនត្រូវដែរដោយសារវាមាន skin M1887ល្អបាញ់អញ្ចឹងណាអូខេអញ្ចឹងយើងទៅមើលជាមួយនឹង level របស់ Hero នេះផងដែរគឺ level រហូតដល់52 level ហើយណោះបាទមានដៃ1000ដូចគ្នាត្រឹមនឹងក៏បុកបានមួយទេអូប្រដាស៊ីស្តាអស់គ្នាហ្នឹងហើយអញ្ចឹងកន្លែងប៉ុណ្ណឹងគឺគួរសមមែនតើអនឡាញហ្នឹងហើយអញ្ចឹងសัตว์ប្រព័ន្ធក៏មានច្រើនគួរសម entry robot នេះក៏មានដែរបាក់ឡាក់មុំក៏មានណាហ្នឹងហើយ cop series រីរីអូខេអញ្ចឹងការ review លោក Hero តម្លៃ25អស់27ដុល្លារហ្នឹងគឺប្រហែលជាតែប៉ុណ្ណឹងទេហើយក៏សូមផ្ដាំត្រអប្រដាស៊ីស្តាអស់គ្នាហើយຈັດចាញ់បោកពួកជនកលខូចទាំងអស់ហ្នឹងអូខេអញ្ចឹងខ្ញុំបាទមានតែប៉ុណ្្នឹងទេបាទអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាប្រចាំដល់ចប់ជួបគ្នាខ្ញុំច្បាស់ម្ដងទៀតនៅវីដេអូក្រោយៗ